បាទសួស្តីបងប្អូនគ្នាយើងជួបគ្នាទៀតហើយនៅក្នុង Channel Matt KH ថ្ងៃនេះខ្ញុំសូមជូនវីដេអូឃ្លីបមួយបង្ហាញអ្នកទាំងអស់គ្នាអំពីការគូសសាកោស៊ីបាទនៅក្នុងវីដេអូនេះខ្ញុំមិនបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបរកអាស៊ីមតូតឬក៏របៀបសងតារាងអធិរភាពឬក៏ការប្រើតារាងជំនួយដើម្បីសងអាស៊ីមតូតនោះទេចំណុចសំខាន់គឺចង់បង្ហាញអ្នកទាំងអស់គ្នាតែទៅលើការសងក្រាបស៊ីតែប៉ុណ្ណោះអញ្ចឹងសូមតាមដានដូចតទៅទី1គឺខ្ញុំមានតារាងអធិរភាពដែលយើងបានរួចស្រេចណាទាំង limit អី comply គឺយើងរកបានប៉ុណ្ណេះអញ្ចឹងយើងចាប់ផ្ដើមសងខ្សែកោងស៊ីនៅក្នុងតម្រុយ coordinate ឬតម្រុយ autonomy បាទគឺតម្រុយ x'x y'y អញ្ចឹងនេះគឺជាអាស៊ីមតូតឈរយើងដឹងហើយនេះ limit ខ្ចិត limit ខ្ចិត2គឺវាស្មើបូកអណ្ណនផងដកអណ្ណនផងអញ្ចឹងអា x ស្មើ2ជាអាស៊ីមតូតឈរចំណែកបន្ទាត់ y ស្មើ x បូក1គឺជាអាស៊ីមតូត trade ណាខ្ញុំសូមគូកន្លែងហ្នឹងឲ្យហើយហើយអ្នកទាំងអស់គ្នាក៏អញ្ចឹងដែរនៅពេលដែលអ្នកទាំងអស់គ្នាប្រឡងនៅពេលដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមដកចំណុចសងខ្សែកង់ស៊ីរឿងទី1ដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺគូវានៅក្នុងតម្រុយ coordinate ហ្នឹងឲ្យរួចជាស្រេចណាអ្នកខ្លះគេហៅតម្រុយ autonomy អ្នកខ្លះហៅតម្រុយ autonomal ហ្នឹងទៅគឺយើងសងវារួចហើយការសងទៀតសោតសូមអ្នកទាំងអស់គ្នាសងនៅលើกระดาษព្រៀងសិនណាជៀសវាងការគូទៅអត់ស្អាតខ្សែកោងចឹងទៅបាទអញ្ចឹងខ្ញុំសូមដាក់ឈ្មោះវា y ស្មើ x បូក1អានេះបន្ទាត់វាគឺ x បូក2អញ្ចឹងកន្លែងនេះគឺយើងដាក់ណាយើងត្រូវបញ្ជាក់ប្រាប់ឈ្មោះគេអញ្ចឹងដើម្បីបានពិន្ទុគេឲ្យពិន្ទុនៅក្នុងចំណុចសងខ្សែកោង C ជាទូទៅគឺ5ពិន្ទុនៅកន្លែងចំណុចសងខ្សែកោង C ជាទូទៅ5ពិន្ទុភាគច្រើនបំផុតនៃលំហាត់ប្រឡងបាក់ដប់គឺ5ពិន្ទុគឺគេឲ្យទៅលើការតើអ្នកទាំងអស់គ្នាមានសងអាស៊ីមតូតដែរឬទេណាអញ្ចឹងយើងសងនោះគឺបានពិន្ទុហ៎បានខ្លះតើអ្នកទាំងអស់គ្នាមានប្រើតារាងជំនួយដែរឬទេអញ្ចឹងអ្នកទាំងអស់គ្នាគួរតែប្រើតារាងជំនួយដែរណាគឺដូចនេះមិនគួរទេគឺត្រូវតែប្រើតារាងជំនួយប៉ុន្តែកន្លែងនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាគឺរបៀបសងខ្សែកោងបាទបន្ទាប់មកទៀតយើងមើលចំណុចអតិបរមាគឺបដូរពីបូកទៅដកអញ្ចឹងមានន័យថាវាមានចំណុចតេបរមាត្រង់ x ស្មើ1 y ស្មើ1អញ្ចឹងយើងសងបានប៉ុណ្ណឹងហើយរឿងបន្ទាប់ទៀតដែលយើងត្រូវធ្វើគឺសងចំណុចអតិបរមាហ្នឹងគឺ1 1អញ្ចឹងយើងចាប់ដើមសងចំណុចតេបរមាបន្ទាប់មកទៀតគឺចំណុចអបបរមាគឺ3 5អញ្ចឹងយើងត្រូវដៅវាឲ្យដែរគឺ3 5នេះមុននឹងចាប់ដើមសងគឺយើងដៅឲ្យស្រេចណាទី1អាស៊ីមតូតទាំងអស់ដែលមានដោយអាឧទាហរណ៍នឹងអញ្ចឹងគឺមានអាស៊ីមតូតឈរ1អាស៊ីមតូតត្រេត1អញ្ចឹងយើងគូសវាហើយបន្តមកទៀតដៅចំណុចអតិបរមាឬអបបរមាបើមានហើយខ្ញុំនឹងជូនឧទាហរណ៍2ដល់អ្នកទាំងអស់គ្នាអញ្ចឹងនេះជាឧទាហរណ៍ទី1បន្តមកទៀតយើងចាប់ផ្ដើមមើលតាមតារាងអធិរភាពតាមពិតយើងត្រូវរកចំណុចប្រសពរវាងខ្សែកោងជាមួយនឹងអាអាប់ស៊ីនិងអាអ៊ូដណេទៀតណាប៉ុន្តែលើខ្ញុំនិយាយគឺខ្ញុំមិនសង្កត់ធ្ងន់លើកន្លែងនោះទេគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការគូសខ្សែកោងស៊ីតែប៉ុណ្ណោះអញ្ចឹងយើងឃើញថាបើសិនជា x ដកអណ្ណន y ដកអណ្ណនអញ្ចឹងនេះអានេះ x ដកអណ្ណន y ដកអណ្ណននៅក្រមតើវានៅខាងក្រមអាស៊ីមតូតត្រេតឬនៅខាងលើបន្ទាប់មកទៀតដោយសារតែវាកើនយើងគិតមើលវាកើនហើយទៅដល់ x ស្មើ1 y ស្មើ1គឺកន្លែងនេះអញ្ចឹងវាមិនអាចនៅខាងលើនេះបានទេណានេះដកអណ្ណនទាំងពីរនៅវាអាចនៅខាងលើឬខាងក្រមអាស៊ីមតូតត្រេតប៉ុន្តែដោយសារវាកើនទៅដល់ចំណុចតេប្រមាគឺ x1 y1 កន្លែងនេះអញ្ចឹងមានន័យថាវាចាប់ផ្ដើមចេញពីខាងក្រៅម៉ាស៊ីនតូតត្រេតទៅនេះមកនេះគេនេះយើងមើលតាមខ្សែកោងណានេះគឺឡើងទៅដល់ x1 y1 អញ្ចឹងទៅបន្ទាប់មកវាចុះមកវិញបន្ទាប់មកវាចុះមកវិញគឺ
ចុះមកដល់ត្រង់អ៊ីការិចអឺ x ស្មើ2 2នេះគឺ2ខាងឆ្វេងទេណាកន្លែង2គឺគ្មានន័យទេគឺ2ខាងឆ្វេងនេះបន្ទាត់ x ស្មើ2អញ្ចឹងវាខាងឆ្វេងតនេះហ่ะហើយ y ដកអណ្ណអញ្ចឹងវាចុះមកដល់កន្លែងហ្នឹងអញ្ចឹងខ្សែកោងនោះគឺបានយើងមើលតាមរង្វង់លឿងលឿងទៅគឺឡើងពីហ្នឹងមកដល់កន្លែងនេះហើយចុះមកវិញអញ្ចឹងយើងនឹងសងបានប៉ណ្ណេះបាទនេះគឺឡើងមកពីហ្នឹងមកដល់ត្នឹងហើយចុះមកដល់នេះសូមបញ្ជាក់អ្នកទាំងអស់គ្នាការគូសខ្សែកោងនោះគឺឲ្យមិនឲ្យកាត់អាស៊ីមតូតត្រេតទេកន្លែងនេះណាមិនឲ្យកាត់មកនេះទេហើយក៏មិនឲ្យកងោហួសមកនេះដែរក្តោបមកណាគឺអត់ទេគឺស្របក្បែរក្បែរអាស៊ីមតូតទាំងសងខាងហ្នឹងទើបជាការត្រឹមត្រូវអញ្ចឹងយើងបានមកខាងហើយយើងនៅមកខាងទៀត x 2ខាងស្ដាំ2ខាងស្ដាំគឺខាងនេះហើយក្រិចបូកអណ្ណអញ្ចឹងឥឡូវនេះវាចុះមកដល់ចំណុចអបបរមាគឺ3 5អញ្ចឹងចុះមកដល់កន្លែងនេះហើយវាឡើងទៅដល់បូកអណ្ណបូកអណ្ណគឺវាឡើងមកដល់កន្លែងនេះអញ្ចឹងយើងនឹងគូបានវាតាមហ្នឹងមកតាមហ្នឹងមកដល់នេះនេះយើងបានចេះទៀតនៅពេលដែលយើងគូបានហ្នឹងគឺយើងដាក់ឈ្មោះ C ណាគឺមានន័យថាក្រាប C អញ្ចឹងសូមសង្ខេបមកវិញថាទី1ដើម្បីឲ្យអ្នកទាំងអស់គ្នាគូក្រាប C បានត្រឹមត្រូវត្រូវរកចំណុចប្រសព្វរវាង A of C និងខ្សែកោង C A ordinate និងខ្សែកោង C ឬក៏លំហាត់ខ្លះទៀតដែលអ្នកទាំងអស់គ្នាពិបាកក្នុងការរកចំណុចប្រសព្វទាំងនោះយើងមិនចាំបាច់រកទេប៉ុន្តែគន្លឹះដែលសំខាន់ត្រូវទី1សងអាស៊ីមតូតទាំងអស់ដែលមានឲ្យហើយបើចំណុចអតិបរមាឬអបបរមាមានត្រូវគូសត្រូវដៅវាឲ្យហើយបន្ទាប់មកទៀតការសងខ្សែកោងនោះត្រូវយកតារាងអធិរភាពមកមើលឲ្យច្បាស់ហើយយើងគូសនៅក្រដាស់ព្រៀងសិនបាទយើងគូសបានអញ្ចឹងហើយមិនឲ្យកាត់ណាអាស៊ីមតូតដេកនិងអាស៊ីមតូតត្រេកខ្សែកោង C អាចកាត់បាននៅទីនៅឧទាហរណ៍ទី2នឹងឃើញហ่ะប៉ុន្តែនៅករណីនេះគឺអត់កាត់ទេណាប៉ុន្តែអាស៊ីមតូតឈើដាច់ខាតខ្សែកោង C មិនកាត់អាស៊ីមតូតឈើទេបាទនៅពេលដែលយើងសងបានប៉ុណ្ណឹងគឺយើងនឹងទទួលបានបន្ទុកពេញ5នឹងហើយណា5នឹងហើយសូមដាក់ឈ្មោះវាផងណាក្រាប C អញ្ចឹងទៅអញ្ចឹងដើម្បីឲ្យអ្នកទាំងអស់គ្នាដឹងអំពីការសងនេះរត់តែច្បាស់ខ្ញុំសូមជូនឧទាហរណ៍មួយទៀតគឺឧទាហរណ៍ទី2ឧទាហរណ៍ទី1គឺការប្រឡងឆ្នាំ2017ណាហើយឧទាហរណ៍ទី2នេះប្រឡងបាក់ឌុបឆ្នាំ2018អញ្ចឹងនេះគឺជាតារាអធិរភាពក្រោយពីយើងរកតាមចំណុចដែលគេសួរអស់ទៅគឺតារាអធិរភាពបានប៉ុណ្ណឹងអញ្ចឹងមិនខុសពីឧទាហរណ៍ទី1ទេគឺយើងចាប់ផ្ដើមគូតម្រុយណាគឺគូប៉ុណ្ណេះហើយដោយលីមីតឯកជនដកអណ្ណនក៏ឃើញ2បូកអណ្ណនក៏ឃើញ2មានន័យថាបន្ទាត់អ៊ីការិចស្មើ2គឺជាស៊ីមតុកដេកអញ្ចឹងយើងទៅសេវាហើយគឺអ៊ីការិចស្មើ2ជាស៊ីមតុកដេកអញ្ចឹងយើងគូវាហើយបាទចាប់ផ្ដើមសងខ្សែកោង C នៅពេលដែល x ដកអណ្ណនអ៊ីការិច2នេះ x ដកអណ្ណនអ៊ីការិច2អញ្ចឹងវាអាចនៅខាងលើឬខាងក្រោមស៊ីមតុកដេកប៉ុន្តែដោយសារវាចុះមករកចំណុចអបបរមាអូខ្ញុំភ្លេចមិញយើងត្រូវសងចំណុចអបបរមាមួយទៀតណាយើងសងឲ្យហើយហើយអតិបរមាក៏ចឹងដែរគឺយើងគូសកន្លែងវាឲ្យណានេះចំណុចអតិអានេះអបអញ្ចឹងដោយសារវាចុះមកអញ្ចឹងវាមិនអាចនៅខាងលើទេវានៅខាងក្រោមអញ្ចឹងវាចុះមកហ៎ចុះមករកចំណុចអបបរមាគឺ2ដក1នេះកន្លែងនេះ2ហើយកន្លែងនេះដក1អញ្ចឹងចុះពីហ្នឹងមកដល់នេះហើយមិនមែនចុះត្រង់មកទេណាខ្សែកោងគឺវាកោងដូចខ្ញុំនិយាយកាលមុនគឺយើងត្រូវរកចំណុចប្រសព្វរវាងខ្សែកោងនិង A ordinate និង A of C ប៉ុន្តែពេលនេះខ្ញុំសូមមិនណែនាំកន្លែងនោះទេហើយយើងគូមកតាមនឹងមកហើយបើសិនជាយើងរកគឺឃើញវាប្រសព្វ A of C នៅត្រង់ x ស្មើ1ហើយនិង x ស្មើ5លើ2
នឹងបសពអអតណេត្រង់អ៊ីការិចស្មើ5លើ7គឺម្ដុំតនេះណាបើយើងមើលតាតំណើវាគឺវាចោះពីនឹងមកដល់តនឹងហើយវាចាប់ផ្ដើមឡើងទៅវិញកាត់អផ្សេងហើយមកដល់ចំណុចដែលមានតម្លៃអតិបរមាគឺ x ស្មើ4 y ស្មើ3អញ្ចឹងនៅពេលដែលវាឡើងមកហ្នឹងអា 100% វាដឹងតែកាត់អដឹងតែកាត់អាស៊ីមតូតដេកហ្នឹងកាត់កាត់ទៅណាមិនមានបញ្ហាទេក្រៅពីអាស៊ីមតូតឈរមួយវាកាត់អាណាក៏មិនអីដែរបន្ទាប់មកទៀតវាចុះទៅវិញណាវាចុះទៅវិញគឺចុះមកដល់ x ស្មើបូកអណនហើយ y ស្មើ2អញ្ចឹងគឺកន្លែងហ្នឹងមិនមែនចុះមកហួសមកដល់ណាទេណាគឺចុះមកក្បែរហ្នឹងអញ្ចឹងខ្សែកោងនោះគឺយើងគូបានប៉ានេះណាគឺខ្ញុំសូមគូឲ្យបាទហើយយើងដាក់ឈ្មោះ C អញ្ចឹងសូមបញ្ជាក់អ្នកទាំងអស់គ្នាណាគឺมันអាចគូឲ្យកាត់ទេម្ដងកន្លែងហ្នឹងអត់កាត់ឯកន្លែង Y ស្មើ2ហ្នឹងទេហើយក៏มันគូឲ្យចេញមកក្រៅចេះដែរគឺកងោចេញមកនេះគឺយើងអត់យកទេចំណែកខាងនេះក៏អញ្ចឹងដែរគូឲ្យក្បែរអញ្ចឹងបានណាឲ្យស្របគ្នាអញ្ចឹងបានប៉ុន្តែហាមកាត់ហាមកោងចេញក្រៅដូចយើងក្តោបបាត់ដៃណាអត់យកទេគឺប៉ុណ្ណឹងចឹងនេះគឺជាខ្សែកោង C ដែលយើងបានគូហើយហើយបន្ទុបើសិនអ្នកទាំងអស់គ្នាមានការសង់អាស៊ីមតូតមានការគូខ្សែកោងដោយបញ្ជាក់ចំណុចអតិអបៈមានដៅលេខអីចឹងគឺអ្នកទាំងអស់គ្នានឹងទទួលបានបន្ទុពេញណាគឺ5ជាទូទៅណាប៉ុន្តែពេលខ្លះវាអាចក្រោម5អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាមិនទាន់ច្បាស់អំពីចំណុចនេះអ្នកទាំងអស់គ្នាអាចទៅរកមើលនៅការសិក្សាអនុគមរបស់ខ្ញុំដែលខ្ញុំបានបង្រៀននៅវីដេអូមុនគឺមានទាំងអនុគមលើក្រេទី3អនុគមសនិទានអនុគម exponential និងអនុគមឡូការីតនៃពែគឺបានបង្រៀនរួចហើយការគូខ្សែកោងនៅពេលនោះគឺខ្ញុំបាននិយាយចាប់ពីដំបូងមកគឺរកតាំងពីដែនកំណត់ derivative limit អីហូហែបំពេញត្រាថេរភាពចំណុចប្រសពអីចឹងទៅអញ្ចឹងវីដេអូនេះគឺខ្លីទេខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះខ្ញុំសង្ឃឹមថានឹងអាចជួយអ្នកទាំងអស់គ្នាបានមួយផ្នែកណាមួយនោះជាក់ទីសំខាន់